ចា៎នេះខ្ញុំអង្គការសភាសូមជម្រាបសួរនិងសូមស្វាគមន៍ទស្សនិកជនដែលកំពុងតែទស្សនាទូរទស្សន៍ CNC សូមស្វាគមន៍មកកាន់កម្មវិធី Business Prime Time សេដ្ឋកិច្ចយប់នេះដែលជាកម្មវិធីផ្សាយផ្ទាល់ពីម៉ោង 8:00 យប់រហូតដល់ម៉ោង 8:30 ព្រឹកនឹងតាមជួបនាងខ្ញុំអង្គការសភាហើយចា៎លោកគីជួបកញ្ញាវិជ្ជាយើងចូលមកដល់ថ្ងៃសុខហើយត្រូវនឹងថ្ងៃទី 11សីហាសូមទៅទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នានៅព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអន្តរជាតិសំខាន់ៗយើងឃើញថាព្រឹត្តិការណ៍សំខាន់មួយគឺប្រធានសភាពាណិជ្ជកម្មកម្ពុជាអ្នកអង្គការគិតមេងនៅព្រឹកមិញនេះ គឺបានបើកកិច្ចប្រជុំសហប្រធានផ្នែកឯកជនទាំង10ដើម្បីស្វែងយល់ការងារប្រចាំថ្ងៃដែលវិស័យឯកជនបានជួបប្រទះនាពេលកន្លងមកនៅរុស្ស៊ីថ្ងៃទី11ខែសីហាឆ្នាំ2017នេះសភាពាណិជ្ជកម្មកម្ពុជាបានបើកកិច្ចប្រជុំផ្នែកសំទោសកិច្ចប្រជុំផ្ទៃក្នុងនៃសហប្រធានក្រុមការងារផ្នែកឯកជនក្រោមអធិបតីភាពអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាដើម្បីពិភាក្សាការងារទូទៅ និងស្ដាប់របាយការណ៍ព្រមទាំងដោះស្រាយនៅបញ្ហាប្រឈមនានាដែលសហប្រធានផ្នែកឯកជនកំពុងជួបប្រទះតកតងទៅនឹងការអនុវត្តការងារជាក់ស្ដែងប្រចាំថ្ងៃនាពេលកន្លងមកបន្ទាប់ពីបានស្ដាប់របាយការណ៍របស់ក្រុមការងារនីមួយៗអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាបានកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់សហប្រធានទាំងអស់និងសមិទ្ធផលដែលសម្រេចបាននៅក្នុងរយៈពេលកន្លងមកហើយបានដោះស្រាយឆ្លើយតបទៅនឹងកង្វល់នានាជាច្រើនអ្នកអង
ត្រូវបន្តខិតខំប្រឹងប្រែងបំពេញនៅការងារឲ្យបានល្អនិងបន្តនៅកិច្ចសហប្រតិការល្អជាមួយនឹងគ្រប់ដៃគូពាក់ព័ន្ធទាំងអស់ដើម្បីកសាងនៅបរិយាកាសល្អសម្រាប់តេទៀងការវិនិយោគឲ្យចូលមកក្នុងប្រទេសកម្ពុជាគូបញ្ជាក់ថាកិច្ចប្រជុំនេះគឺមានការចូលរួមពីសហប្រធាននិងតំណាងក្រុមការងារមកពីវិស័យស្រូវអង្ករនីតិកម្មពន្ធដារនិងអភិបាលកិច្ចល្អពន្ធដារនិងឧស្សាហកម្មកាត់ដេរធនធានរ៉ែនិងថាមពលហេដ្ឋារចនាសម្ព័ន្ធនិ